ជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងរៀនអំពី clear phrasal verb chip in តើ chip in មានអត្ថន័យនិងការប្រើប្រាស់របៀបម៉េច chip in គេឲ្យនិយមន័យថា to contribute something toward one shared of a joint activity or cause ឬក៏ to do one's part មានន័យថាយើងចូលរួមចែករំលែកគ្នាក្នុងការធ្វើអ្វីមួយឬក៏លើចំណាយអ្វីមួយជាក្រុមដូចថាធ្វើអ្វីមួយដៃមួយជើងម្នាក់ឬក៏យើងចូលរួមរៃលុយក្នុងការទិញរបស់របរអ្វីមួយឲ្យអ្នកណាម្នាក់ He chips in $20 for Lena's birthday present. He មានន័យថាគាត់ chips in ដូចថាចូលរួមដាក់លុយជាមួយនឹងគេ$20 ចំនួន$20 for Lena's birthday present សម្រាប់កាដូថ្ងៃខួបកំណើតរបស់ Lena. Okay, he chips in $20 for Lena's birthday present. មានន័យថាគាត់នឹងចូលរៃលុយជាមួយគេហើយគាត់ដាក់លុយ$20ក្នុងការទិញកាដូឲ្យ Lena. He chips in $20 for Lena's birthday present. We all chipped in and bought coffee for the staff. We all chipped in មានន័យថាពួកយើងចូលរួមរៃលុយគ្នា and bought coffee ហើយទិញកាហ្វេ for the staff សម្រាប់បុគ្គលិកទាំងអស់ We all chipped in and bought coffee for the staff មានន័យថាពួកយើងទាំងអស់គ្នានឹងចូលលុយគ្នាក្នុងការទិញកាហ្វេឲ្យបុគ្គលិកទាំងអស់ We all chipped in and bought coffee for the staff. How much did you chip in for the potluck party? How much did you chip in មានន័យថាតើអ្នកឯងនឹងដាក់លុយប៉ុន្មានដែរដូចថាដាក់លុយជាមួយនឹងគេនឹងប៉ុន្មានដែរ for the potluck party. Potluck party គឺជាពិធីជប់លៀងដែលអ្នកដែលចូលរួមពិធីជប់លៀងនឹងអាចរៃលុយគ្នាទិញអ្វីមួយឬក៏យកម្ហូបមួយមុខម្នាក់មកដូចថាម្ចាស់ពិធីជប់លៀងនឹងធ្វើម្ហូបខ្លះហើយភ្ញៀវយកម្ហូបមកខ្លះ Okay. How much did you chip in for the potluck party? មានន័យថាតើអ្នកឯងនឹងចូលរួមដាក់លុយចូលគ្នាសម្រាប់ពិធីជប់លៀងនឹងប៉ុន្មានដែរដូចថាបើសិនជាអ្នកឯងមិនយកម្ហូបមកតើអ្នកឯងចូលលុយគេនឹងប៉ុន្មានដែរក្នុងការរៀបចំពិធីជប់លៀងមួយនឹង How much did you chip in for the potluck party? I'm going to ask my sister to chip in. I don't have enough money to pay for the entire trip. I'm going to ask មានន័យថាខ្ញុំនឹងសួរ My sister មានន័យថាបងឬក៏ប្អូនស្រីរបស់ខ្ញុំ to chip in ដូចថាចូលរួមដាក់លុយគ្នា I don't have enough money មានន័យថាខ្ញុំមិនមានលុយគ្រប់គ្រាន់ to pay for the entire trip មានន័យថាយើងបង់ទាំងស្រុងដូចថាយើងបង់ទាំងមូលនៅពេលដែលយើងទៅវិស្សមការកន្លែងណាមួយដូចថានៅពេលដែលយើងទៅវិស្សមការយើងត្រូវតែបង់ថ្លៃម្ហូបថ្លៃអូតែលនិងថ្លៃធ្វើដំណើរជាដើម I'm going to ask my sister to chip in. I don't have enough money to pay for the entire trip. មានន័យថាខ្ញុំនឹងសួរឲ្យបងស្រីរបស់ខ្ញុំនឹងជួយចេញថ្លៃខ្លះដូចថាខ្ញុំមិនមានលុយគ្រប់គ្រាន់ក្នុងការចំណាយទៅលើការធ្វើដំណើរកម្សាន្តនឹងទាំងមូលដូចថាថ្លៃអូតែលផងថ្លៃម្ហូបផងថ្លៃធ្វើដំណើរផងដូច្នេះហើយខ្ញុំនឹងសួរឲ្យបងស្រីរបស់ខ្ញុំនឹងជួយចេញលុយខ្លះ I'm going to ask my sister to chip in. I don't have enough money to pay for the entire trip. Everyone needs to chip in.
I can't cook 10 dishes by myself. Everyone មានន័យថាអ្នកទាំងអស់គ្នាឬក៏មនុស្សគ្រប់រូប needs to chip in ដូចថាត្រូវតែចែកគ្នាជួយធ្វើដូចថាធ្វើមួយដៃមួយជើងម្នាក់ I មានន័យថាខ្ញុំ can't មានន័យថាមិនអាច cook មានន័យថាធ្វើម្ហូប 10 dishes ម្ហូប10មុខ by myself ដោយខ្លួនឯង Everyone needs to chip in. I can't cook 10 dishes by myself. មានន័យថាអ្នកទាំងអស់គ្នានឹងត្រូវតែចែកគ្នាជួយធ្វើខ្ញុំខ្លះខ្ញុំមិនអាចធ្វើម្ហូប10មុខដោយខ្លួនឯងបាននោះទេ Everyone needs to chip in. I can't cook 10 dishes by myself. They chip in to pay for my grandfather's hospital bill. They chip in to pay មានន័យថាពួកគាត់ចូលរួមចែករំលែកចំណាយ for my grandfather's hospital bill មានន័យថាវិក្កយបត្រពេទ្យរបស់លោកតារបស់ខ្ញុំ They chip in to pay for my grandfather's hospital bill មានន័យថាពួកគាត់បានចូលរួមចែករំលែកគ្នាជួយបង់ថ្លៃវិក្កយបត្រមន្ទីរពេទ្យរបស់លោកតាខ្ញុំ They chip in to pay for my grandfather's hospital bill. Did your parents chip in to help you buy your laptop? Did your parents មានន័យថាតើឪពុកម្ដាយរបស់អ្នក chip in to help you មានន័យថាចូលរួមជួយអ្នក buy your laptop ក្នុងការទិញកុំព្យូទ័រឲ្យអ្នក Did your parents chip in to help you buy your laptop មានន័យថាតើប៉ាម៉ាក់របស់អ្នកនឹងតើគាត់មានបានជួយចេញថ្លៃកុំព្យូទ័រយួរដៃរបស់អ្នកនឹងខ្លះដែរឬទេដូចថាអ្នកឯងចេញលុយខ្លះហើយប៉ាម៉ាក់គាត់ចេញលុយខ្លះ Did your parents chip in to help you buy your laptop? Have you been forced to chip in for anything recently? Have you been forced មានន័យថាតើមានអ្នកណាគេបានបង្ខំអ្នក to chip in for anything ដូចថាចូលរួមចំណែកក្នុងការធ្វើអ្វីមួយ recently ដូចថាថ្មីនេះ Have you been forced to chip in for anything recently មានន័យថាតើមានគេបានបង្ខំអ្នកឲ្យចូលរួមចេញចំណាយលើអ្វីមួយឬក៏ចូលរួមក្នុងការធ្វើអ្វីមួយថ្មីនេះដែរឬទេ Have you been forced to chip in for anything recently?ឧទាហរណ៍របស់យើងមានតែប៉ុណ្ណឹងនោះទេនាងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាយល់ពីអត្ថន័យនិងការប្រើប្រាស់ clear កិរិយាសព្ទមួយនេះ clear កិរិយាសព្ទមួយនេះមានន័យថាយើងចូលរួមចែករំលែកគ្នាក្នុងការធ្វើអ្វីមួយឬក៏បង់ទៅលើចំណាយអ្វីមួយឧទាហរណ៍ថានៅពេលដែលយើងត្រូវការទិញកាដូឲ្យអ្នកគ្រូដូចថាសិស្សនៅក្នុងថ្នាក់នឹងម្នាក់រៃលុយគ្នាក្នុងការទិញកាដូឲ្យអ្នកគ្រូដូចថាម្នាក់ចូលរួមចែករំលែកគ្នាចេញថ្លៃលើកាដូមួយនោះហើយបើយើងសំដៅទៅលើសកម្មភាពដូចថាពេលដែលយើងត្រូវដាំដើមឈើសិស្សក្នុងថ្នាក់ហ្នឹងម្នាក់ត្រូវតែជួយគ្នាម្ដាយមួយជើងម្នាក់ក្នុងការដាំដើមឈើនោះអូខេមេរៀនរបស់យើងបានឈានមកដល់ទីបញ្ចប់ហើយនាងខ្ញុំ Manylen សូមអរគុណអ្នកទាំងអស់គ្នាដែលបានមករៀនភាសាអង់គ្លេសជាមួយនាងខ្ញុំសូមអរគុណសូមជួបគ្នានៅវគ្គក្រោយជំរាបលា Bye